ភ្ជាប់ជាមួយគ្នានេះដែរបាទតាមអាយដាមងៃមិនហេងដែលជាប្រធានមន្ត្រីសុខាភិបាលរាជធានីភ្នំពេញបានបញ្ជាក់ប្រាប់ក្រុមការងារ BTV បន្ទាប់ពីមានករណីឆ្លងមេរោគបំផ្លាញថ្មីអូមីក្រុងនៅក្នុងប្រទេសកម្ពុជាជាពិសេសករណីផ្ទុះនៅក្នុងសហគមន៍នៅក្នុងមូលដ្ឋានរាជធានីភ្នំពេញតែមួយគឺមានករណីបំផ្លាញខ្លួនថ្មីអូមីក្រុងចំនួន59ករណីគិតត្រឹមថ្ងៃនេះឯកឧត្តមបច្ចៈបណ្ឌិតងៃមានហេងបានរាយដឹងទៀតថាអ្នកឆ្លងមេរោគ COVID-19 បំផ្លាញថ្មីប្រភេទអូមីក្រុងនេះកំពុងតែព្យាបាលយ៉ាងយកចិត្តទុកដាក់ជាទីបំផុតពីក្រុមការងារគ្រូពេទ្យជំនាញនៅតាមមណ្ឌលព្យាបាលជំងឺ COVID-19 បើគិតដល់ខែមករាឆ្នាំ2022ក្នុងមូលដ្ឋានរាជធានីភ្នំពេញមានមណ្ឌលព្យាបាលជំងឺ COVID-19 ទាំងមន្ទីរពេទ្យរដ្ឋនិងឯកជនចំនួន7ទីតាំងគឺនៅមន្ទីរពេទ្យលួងម៉ែមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតមន្ទីរពេទ្យព្រះអង្គឌួងមជ្ឈមណ្ឌលជាតិកំចាត់រោគរបេងនិងហង្សិនមណ្ឌលព្យាបាលជំងឺ COVID-19 ស្តាតអូឡាំពិកមណ្ឌលសុខភាពចាក់អង្រេនិងគ្លីនិកក្រវ៉ាន់មណ្ឌលព្យាបាលកូវីដប្រភេទអូមីក្រុងគឺយើងអាចដាក់នៅនឹងមជ្ឈមណ្ឌលកំចាត់របេងមណ្ឌលសុខភាពចាក់ងែមណ្ឌលព្យាបាលកូវីដស្តាតអូឡាំពិកហើយនឹងមិនពហុព្យាបាលកវ៉ាន់ជាអូមីក្រុងកើតនៅសហគមន៍នៅរាជធានីភ្នំពេញគិតដល់ពេលនេះគឺមាន59នាក់ហើយ59នាក់នេះយើងបានបញ្ជូនគាត់ទៅទទួលការព្យាបាលនៅតាមមណ្ឌលព្យាបាលទាំងអស់ដើម្បីជួយរំកាត់ផ្ដាច់ការចម្លងជំងឺ COVID-19 បំផ្លាញថ្មីប្រភេទអូមីក្រុងឯកឧត្តមវេជ្ជបណ្ឌិតងៃមានហេងបានអំពាវនាវទៅដល់កុមារអាយុបវ័យប្រជាពលរដ្ឋទូទៅគ្រប់រូបសូមអញ្ជើញទៅចូលរួមចាក់វ៉ាក់សាំងបង្ការ COVID-19 ដូសទី4និងដូសទី3នៅមូលដ្ឋានសម្រាប់អ្នកសេសសល់មិនទាន់បានចាក់វ៉ាក់សាំងនៅតាមទីតាំងដែលបានកំណត់ជូនទៅក្នុងតារាងឧបសម្ព័ន្ធស្របតាមការបរិច្ឆេទមានចំនួន51ទីតាំង។